បាទសូមសកម្មរីពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាសូមតាមដានជាមួយនឹងព័ត៌មានឆ្នេរមយូររបស់ខ្ញុំថ្ងៃនេះបាទក៏សូមធ្វើការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដែលមានចំណងជើងថាដំណឹងចិត្តចូលរោងការនីឡាក្នុងឈុតកូនក្រមុំស្អាតដោយប្រនាងបាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាសូមជួយចែកសារម្នាក់មួយ Subscribe ពីជីវនិងរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៀតប្រចាំថ្ងៃសូមរីករាយស្នាប់ជាមួយខ្ញុំបាទដូចតទៅនេះតារាកំប្លែងវ័យក្មេងកញ្ញាវ៉ានីឡាជាតារាស្រីដែលមានទេពកោសលផ្នែកលេងកំប្លែងអាចធ្វើឲ្យទស្សនិកជនជាច្រើនមានភាពសប្បាយរីករាយជាមួយកាយវិការនិងពាក្យសម្ដីរបស់នាងជានិច្ចយ៉ាងណាមិញបច្ចុប្បន្នតារាកំប្លែងស្រីរូបនេះក៏មានម្ចាស់ចិត្តរួចហើយដែរដោយនាងជាមួយនឹងគូដណ្ដឹងក៏បានកំពុងឈានចាប់ដៃគ្នាចូលរោងការផងដែរយ៉ាងណាមិញបើទោះបីជានីឡាជាតារាប្រឡូកក្នុងវ័យក្នុងទោះសំទោសបាទក្នុងវិស័យកំប្លែងវ័យក្មេងក៏ពិតមែនតែរូបនាងត្រូវបានគេចាប់អារម្មណ៍យ៉ាងខ្លាំងជាមួយនឹងទេពកោសលនិងសមត្ថភាពរបស់នាងអមជាមួយនឹងរូបសម្រស់ដ៏ស្រស់ប្រពៃរបស់នាងបែបធម្មជាតិសំទោសបែបជាសម្រស់ធម្មជាតិគ្មានការកែសម្ផស្សអ្វីនោះទេដោយលក្ខណៈដែលលេចលឺដំណឹងចិត្តចូលរោងការរបស់តារាវ័យក្មេងរូបនេះខិតចិត្តមកដល់គេសង្កេតឃើញថាសម្រស់នីឡាកាន់តែស្អាតខ្លាំងឡើងខ្លាំងឡើងចេះស្ដែងក៏ដូចជារូបភាពថតសម្អាងការតុបតែងជាកូនក្រមុំនេះអញ្ចឹងគឺពិតជាទាក់ទាញខ្លាំងមែនទែនជាមួយនឹងសាច់សខ្ចីអោបដិនមានមកតជាមួយនឹងមុខវីទៀតនោះធ្វើឲ្យនីឡាស្អាតដោយព្រះនាងយ៉ាងដូចនេះបាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបាទគឺតាក់ទងជាមួយនឹងវ៉ានីឡាដែលជាតារាកំប្លែងបាទនឹងចូលរួមការឆាប់ឆាប់នេះហើយជាមួយនឹងគូដណ្ដឹងបាទជាចុងបញ្ចប់នេះពរមីនីកសូនធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងពរមីនឆ្នែលរបស់ខ្ញុំបាទរាល់កំហុសបាទខុសឆ្គងទាំងឡាយឬក៏មានពាក្យលលុកខាតចំណុចណាមួយនៃការអានពរមីនទាំងស្រុងនោះបាទកសូមមេត្តាករុណានិងអភ័យទោសផងសូមអរគុណនិងសូមជម្រាបលាបាទ